បាទសួស្តីបងប្អូនទាំងគ្នាវិលមកជួបគ្នាសារជាថ្មីម្ដងទៀតហើយក្នុង Channel ខ្មែរ Power Tool ហើយវីដេអូនេះខ្ញុំនឹងធ្វើការបើកប្រអប់ថ្មីស្រឡាងនៅឈុតស្វានបាទឈុតផ្លែស្វានម៉ាក Makita ដែលមានលេខកូដបាទមកមើលលេខកូដនេះទាំងគ្នានេះដែលមានលេខកូដ B-44884 បាទគឺមួយឈុតហ្នឹងគឺអែមមែនតើបងប្អូនបាទបងប្អូនឃើញហើយមានតាំងពីផ្លែស្វានដែកស្វានត្រជាក់អិតបាទស្វានឈើបាទហើយមកប្រអប់ហ្នឹងបងប្អូនមើលស្ពេចវាជុំវិញហ្នឹងមកវាមានតាំងពីផ្លែស្វាននេះបាទគេដាក់ថា metal គឺផ្លែស្វានដែកមានតាំងពីទំហំ3លេ2ដើម4លេ2ដើម5លេ1ដើម6 8បាទហើយចំពោះតានេះគឺស្វានជញ្ជាំងឥដ្ឋហ្នឹងហើយបាទស្វានឥដ្ឋគឺមាន3 2 4 2 5 6 8បាទអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរខ្ញុំធ្វើការហែកហ្មងបាទហើយមុននឹងហែកខ្ញុំនឹងនិយាយទូខ្លះបាទ X21 ហ្នឹងគឺសំដៅលើឈុតហ្នឹងគឺវាមាន21ផ្លែបាទសរុបទាំងអស់21ផ្លែអូខេកាត់វាមកហើយបកវាទៀតអូទេបងប្អូនដល់គ្នាអូខេឃើញណាបងប្អូនអរគ្នាហ្នឹងហើយមកឈុតហ្នឹងគឺຕົកមកនេះអូខេបិទស្អាតមែនតើតូចច្រឡឹងណាតូចច្រឡឹងបងប្អូនបងប្អូនគ្នាមើលអូខេ you see អូខេអញ្ចឹងកុំភ្លេចបងប្អូនអរគ្នាគឺលេខកូដរបស់វានេះលេខកូដរបស់វាគឺ B-44884 បាទគឺមួយឈុតហ្នឹងមានផ្លែចំនួន21ហ្នឹងហើយឃើញផ្លែ21បាទបងប្អូនមើលនេះបាទយើងអាចកោសឡើងចេះអូខេនេះបាទនេះគឺជាផ្លែស្វានដែកបាទមាន3លេ2ដើម4លេ5លេ6លេ8លេហើយនេះគឺជាផ្លែស្វានជញ្ជាំងឥដ្ឋហ្នឹងហើយជញ្ជាំងឥដ្ឋបាទគឺ3លេ2ដើម4លេ2ដើម5លេ6លេនិង8លេហើយតានេះគឺជាផ្លែស្វានឈើបាទមុខស្រួចឆ្លើមនេះគឺជាផ្លែស្វានឈើមាន3លេ2ដើម4លេ5លេ6លេនិង8លេបាទអូខេណាបាទអញ្ចឹងបងប្អូនមើលហើយទៅបាទឈុតនេះគឺសម្រាប់បងប្អូនជាជាងឬក៏ជា DIY ឬក៏ជាអ្នកទុកតាមផ្ទះបាទថាការងារផ្ទះអញ្ចឹងណាការងារនៅផ្ទះយើងខ្លួនយើងមានមួយឈុតហ្នឹងគឺយើងរួចហ្មងយើងប្រើជាមួយនឹង motor ស្វានរបស់យើងបាទអូខេហើយគូតរបស់វាជាប្រភេទគូតមូលបាទផ្លែស្វានជញ្ជាំងឥដ្ឋនេះជាប្រភេទគូតមូលណាជាប្រភេទគូតមូលហ្នឹងហើយនៅពេលដែលយើងដកចេញនៅពេលដែលយើងចង់ដកវាគឺយើងកោសវាឡើងតិចមកបាទកោសវាឡើងបែបនេះអូខេនេះដូចគ្នាកោសវាឡើងបែបហ្នឹងអូខេនេះឡុករបស់វាបាទអែមមែនទេអញ្ចឹងតូចច្រឡឹងហ្មងបងប្អូនមើលណាមកតាបានរចនាមកហាប់ណែនល្អសូម្បីតែ logo នៅលើប្រអប់វាក៏បានរចនាមកល្អខ្ចោះវាលៀនចេញមកជាមួយនឹងតួអក្សរ R ហើយតានេះគឺ lock វាមានសញ្ញាព្រួញ អូខេរុញទៅបន្តមកទៀតបើក
Yeah អូខេបាទអញ្ចឹងចំពោះមួយឈុតហ្នឹងដែរគឺខ្ញុំរីកមិនជូនដល់បងជាជាងបងជាអ្នកដែលជាអ្នកតម្លើងម៉ាស៊ីនត្រជាក់តម្លើងភ្លើងប្រព័ន្ធភ្លើងតម្លើងប្រព័ន្ធមេកានិកសំណង់អីហ្នឹងឬក៏ workshop ឬក៏ជាការងារតាមផ្ទះអូខេមានមកប្រអប់ហ្នឹងទៅនេះណាអូខេបាទអញ្ចឹងចំពោះវីដេអូហ្នឹងគឺខ្ញុំបកស្រាយជាមួយនឹងផ្លែហ្នឹងតែប៉ុណ្្នឹងទេអញ្ចឹងបើសិនជាមានចម្ងល់ជាមួយនឹងវីដេអូជាមួយនឹងការបកស្រាយរបស់ខ្ញុំសូមកុំភ្លេច comment នៅខាងក្រោមមកឲ្យខ្ញុំបានដឹងផងជាមួយវិញទៀតគឺកុំភ្លេច like និង subscribe ដើម្បីខ្ញុំមានទឹកចិត្តក្នុងការធ្វើវីដេអូផ្សេងទៀតឲ្យបងប្អូនមើលពីបើថាមានចំណេះដឹងជាមួយនឹងផលិតផលដែលខ្ញុំធ្វើការ review ហ្នឹងបាទសូមអរគុណសូមជម្រាបលា